ចន្ទមាសការសង្ខេបទាំងអស់គ្នារីកិរិយាណមាសការថ្វាយបង្គំនៃខ្ញុំព្រះភិរអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញ័យយធម៌ព្រះអង្គអត់មានគ្រូអាចារ្យណាប្រដែព្រះអង្គឡើយសូមអនុមោទនាសូមអធិស្ឋានពីញាតិញោមស្ដាប់តាមការឡាយមើលតាមការឡាយអសរនោះរៀងចាំងមកជួនតិចមិនអសរពពែនទេណាពពែនទេអញ្ញាណังពនឹងយើងយើងកាត់បល័យពពែនទេចាំងទៀតពពែនទេអញ្ញាណังគឺអពបន្តេកង្កតិណាពបន្តេកង្កតិសង្ស័យក្នុងខណ្ឌខ្សែនេះទៅជាប់តន្តិចក៏ទាញអត់បានដែរបន្តែបើសិនជាចងវិញចង់ឲ្យជាប់ឯងតែដល់ពេលអញ្ចឹងទាញទៀតតន្តិចក៏ជាប់ដែរបងអញ្ចឹងមិនថាដើមឈើដែលគេដាំស្រោចទឹកងាយដោះឯងដើមឈើដែលគេអត់ដាំសោះណាហ្នឹងមិនដោះលឿនណាស់បងអញ្ចឹងយើងបន្តមេរៀនយើងនៅម៉ោងទី2បន្តទៀតញាតិញោមក៏តពីសប្តាហ៍មុនមិនសប្តាហ៍កន្លងមកទេណាសប្តាហ៍មួយទៀតណា2សប្តាហ៍មុនព្រោះសប្តាហ៍បន្តនេះគឺសប្តាហ៍ដែលកន្លងមកនេះអាអាត្មាទៅអាដាលេតណាទៅប្រជុំនៅអាដាលេតហើយក៏ថ្ងៃនោះត្រូវនៅថ្ងៃព្រះសង្ឃនឹងពុទ្ធបរិស័ទថៃមកផងក៏អត់បានរៀនចឹងដែរឥឡូវយើងចូលមកដល់ម៉ោងទី2ថ្ងៃ10រោចខែបោះថ្ងៃនេះដប់រោចខែបោះឆ្នាំកុលឯកសពុទ្ធសករាជ2563យើងតមេរៀនពីសប្តាហ៍មុនយើងងាកមើលទៅក្រោយបន្តិចកលែងមោហៈមិនដឹងក្នុងធោ8ប្រការហើយបានកត់មកអស់ហើយមិនដឹងក្នុងធោ8ប្រការហ្នឹងអំបញ្ញមិញក៏យើងបានរំលឹកដែរណាញោមណាណាមុនមកសម្រាប់មិញហ្នឹងយើងបានរំលឹកដែរមោហៈនេះបើយើងនិយាយអំពីឈ្មោះធរហ្នឹងគឺជាតួចេតសិកឯមោហៈហ្នឹងណាបងគឺជាមោហៈចេតសិកគឺការមិនដឹងឬក៏ការវង្វេងណាជាលក្ខណៈរបស់មោហៈហ្នឹងដោយបញ្ញត្តិណាដោយបញ្ញត្តិគឺសត្វនៅក្នុងភពហ្នឹងឯងជាអ្នកវង
វងវែងណែដោយបរមត្តមិនមានសត្វណាអ្នកវងវែងទេគឺមោហធរនឹងឯងជាអ្នកវងវងវែងដូចគាថាដែលយើងកត់ព្រះអង្គទ្រង់សម្ដែងប្រອບជាមួយនឹងធីតាជាងតំបាញញាតិញោមថ្ងៃមុនកត់ហើយបៃតលេខ52ណាពីសាហ្នឹងហើយតពរប្រហែលញោមវេនសរិនមើលមកតពរប៉ុន្មានណាបៃតលេខ52តពរប៉ុន្មានដែរណាពោ58ធីតាជាងតំបាញមានបលីថាអន្ធភូតោអយ៉ាងលោកោតនុកេថាវិបស្សតិសកោណោជាលមុតតោវៈអបោសកេយកេចតិណាលោកយៈមហាជននេះងងឹតណាស់ណាងងឹតណាស់ណាជន់តិចគ្នាដែលបានដឹងច្បាស់នៃខន្ធាតិលោខន្ធាតិលោនេះថាមិនទៀងជាដើមជន់តិចគ្នាដែលបានឡើងទៅកាន់ឋានសួគ៌ណាប្រៀបបានដូចជាបាក់សត្វសត្វស្លាប់ដែលជាប់នៅក្នុងសំណាញ់របស់ព្រានហើយតិចណាស់ដែលរួចអំពីសំណាញ់របស់ព្រាននោះប៉ុន្តែដោយច្រើនដោយច្រើនគឺទៅណាដោយច្រើនគឺត្រូវស្លាប់នៅក្នុងកំដាប់ដៃរបស់ព្រានហ្នឹងណាតិចណាស់ដែលរួចហ្នឹងនោះមែនឬមែនញាតិញោមធ្លាប់រស់នៅស្រុកខ្មែរពីដើមណាណាសម្បូរពួកព្រានព្រានណាមិនមែនព្រាមទេណាព្រានពោជិងរោដអស្រាអាដណូព្រានណាព្រាមនិងព្រានហ្នឹងខុសគ្នាណាបងព្រៀននឹងព្រៀនប្រម៉ាញ់ណាសត្វព្រៀនប្រម៉ាញ់ហ្មងខ្ញុំគិតថាម៉េចកំណាប់ថាជាតិអ្នកនេសាទសង្វាតរោត្រីប្រហាររាល់ថ្ងៃអេតក្តីមេត្តាជាតិអ្នកប្រម៉ាញ់ស្រឡាញ់ធ្នូស្នាសម្រាប់បាក់សាអេតញោញើដៃហ្នឹងគឺអត្តបទកំណាប់ណាថាជាតិអ្នកនេសាទសង្វាតរោត្រីប្រហាររាល់ថ្ងៃអេតក្តីមេត្តាអេតក្តីករណាអញ្ចឹងបើមានមេត្តាករណាអីហ្នឹងប្រហាកើតទេអត់កើតទេព្រោះបើមានមេត្តាករណាមានសិលណាមានសិលហើយបើមានសិលសម្រាប់កើតទេខ្ញុំអេងអត់កើតទេមែនទេអត់កើតទេណាអញ្ចឹងបានអត់មានសិលហ្នឹងហើយបានគ្មានមេត្តាករណាហ្នឹងហើយជាអ្នកប្រម៉ាញ់គឺព្រៀនហ្នឹងណាស្រឡាញ់ធ្នូស្នាសម្រាប់បាក់សាអេតញោញើតដៃមានអីត្រូវញើតពោះជាអាជីពរបស់គេទៅហើយជាមុខរបររបស់គេទៅហើយសម្រាប់បាក់សាអេតញោញើតដៃជាតិជាអ្នកបួសរស់ក្នុងអារាមបងវាចាកកាមតាមព្រះជិនស្រីសង្វាតសូត្ររៀនទាំងយប់ទាំងថ្ងៃតាមធម៌វិន័យព្រះពុទ្ធសាសនាបរិស័ទទាំងឡាអើបព្វជិតទាំងឡាយខ្វល់ខ្វាយបដិបត្តិតាមធម៌បញ្ញត្តិនៃព្រះសាស្តាបរិស័ទទាំងឡាយសប្បាយបូជាដោយចិត្តសទ្ធាបូជាឥតស្ដាយ
ព្រះសង្ឃសាវកជាជាស្រែបុនជួនសាពូចមុនបានផលអេនីយពុំខ្លាចរៀងរៀងពុំខ្លាចជួនសាយរីករាយសប្បាយអត់ស្ដាយស្រណោះប្រសិនបើវត្តអត់មានព្រះសង្ឃលោកមានតែស្បង់សង់បាត់បងអស់ទាំងធរវិន័យបាត់បងសម្រោះនេះហៅថាគ្រោះអន្តរាយសាសនាហើយអស់នរៈទាំងឡាយអើយចូលគុំប្រងើយខិតខំសិក្សាតន្ធរនៅមានរៀនពិចារណាចង់ចាញ់ឈ្នះគ្នាបានប្រយោជន៍អីណាបានប្រយោជន៍អីធរនៅមានសំណៅនៅមានប៉ុន្តែយើងមើលសប្ដថ្ងៃនេះមិនសូវមានអ្នករៀនធរអាទេតែអារឿងឆ្លោះគ្នាហ្នឹងសម្បូរណាសម្បូរមិនដឹងចង់បានអីហ្នឹងហើយយើងមើលប្រសិនបើវត្តអត់មានព្រះសង្ឃលោកមានតែស្បង់សង្ឃបាត់បង់អស់ទាំងធម៌វិន័យបាត់បង់សម្រស់នៃហៅតក្រោះអន្តរាយសាសនាអាហ្នឹងបើអត់មានរៀនសូត្រធម៌អាទេអត់មានការសង្រួមអត់មានការបដិបត្តិទេអត់មានព្រះសង្ឃព្រោះព្រះសង្ឃតលតែប្រតិបត្តិល្អបានហៅថាព្រះសង្ឃហ្នឹងហើយបើអត់ប្រតិបត្តិល្អមិនហៅថាព្រះសង្ឃកើតបានណែញោមញាប់ហ្នឹងហើយដូច្នេះញាតិញោមអស់សទ្ធាដែរបើលោកមានតែស្បង់ណាបាត់អស់ការសង្រួមបាត់អស់ការទ្រទ្រង់សីលសិក្ខាសមាធិសិក្ខាបញ្ញាសិក្ខាហ្នឹងគឺថាមានតែស្បង់ហ្នឹងតណ្ដប់ខ្លួនទៅអឺមកខុសអីអំពីសត្វតោពាក់ស្បែកខ្លាឬក៏សត្វមរឹកពាក់ស្បែកខ្លាអីហ្នឹងហើយបនអត់ណែអីបន្លំអត់តែគេខ្លាចគេជ្រះថ្លាហ្នឹងប៉ុន្តែពេលគេដឹងការពិតមានអីបន្លំពាក្យស្បែកខ្លាសោះមនុស្សយើងច្រើនប្រមាទណាញាតិញោមប្រមាទច្រើនណាស់ជាពិសេសការដែលមិនបានរៀនសូត្រមិនបានអប់រំក្នុងធម៌វិន័យក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះបើតាមសង្កេតមើលទៅតាមតំបន់នានាស្ទើរតែគ្រប់ទីកន្លែងទាំងអស់បើតាមអាត្មាគិតគឺថាបព្វជិតសពថ្ងៃលោកបួសរៀនហ្នឹងដូចលោកទ្រមលោកទ្រមជាមួយនឹងលោកធរណាហ្នឹងអារឿងការសរសើរនិន្ទារឿងមានលៀបអត់លៀបមានយោអត់យោទុកសក់សក់ទុកអីនេះជាសេះអារឿងសរសើរនិន្ទានេះឯងថ្មាពេលខ្លះថ្មាជួបប្រសងជួបអ្នកបួសច្រើនថ្មាចេះតែគិតមកគិតថាបើយើងគ្រប់គ្នាមានវ័យប៉ុណ្ណឹងហើយមានចំណេះវិជ្ជាប៉ុណ្ណឹងមានអាយុប៉ុណ្ណឹងពាក្យចាស់ថាស្មងប៉ុណ្ណឹងហើយណាมันគួរណានាំអ្នកបួសទេណាគួរតែនាំគ្នាសឹកទៅអស់សឹកទៅធ្វើការងារអីរោស៊ីទៅវាមិនងាប់ទេហើយមានប្រពន្ធមានកូនទៅរស់នៅជាមួយសង្គមគេទៅវាបានហើយមិនចាំបាច់នាំអ្នកបួសទេបួសណានាំគ្នាលះបង់ពុកម្ដាយណាលះបងបងប្អូនលះបងញាតលះបងមីងមាសរុបទៅគឺថាមិន
មិនព្រមរស់នៅក្នុងសង្គមគេសុចិត្តដល់ចេញពីការសប្បាយរីករាយរបស់យុវជនរបស់ក្មេងៗអីចឹងហើយនាំគ្នាមកបួសមកសង្ឃឹមសិក្សារៀនសូត្រធម៌វិន័យក្នុងពុទ្ធសាសនាត្រោតត្រងសម្ពុតការសាយភ័ស្សត្រោតត្រងសិលសមាធិបញ្ញាហើយពុទ្ធបរិស័ទអ្នកដែលគេជ្រះថ្លាក៏បូជាអីក៏បាននៅបច្ច័យ4ចិញ្ចឹមជីវិតអីចឹងទៅហើយក្នុងនោះផងដែរក៏វាមាននៅការគៀបសង្កត់ពីមនុស្សជុំវិញខ្លួនការរិះគន់ពីមនុស្សជុំវិញខ្លួនការមើលងាយពីមនុស្សជុំវិញខ្លួនពេលគិតមែនតើថាដឹងនាំនេះបោះធ្វើអីនាំនេះសឹកទៅធ្វើការងារអស់ទៅណានឹងថាពេលខ្លះថាគិតកន្លែងហ្នឹងគិតកន្លែងហ្នឹងថាពេលខ្លះបួសមែនប៉ុន្តែមានអ្នកមួយចំនួនគេអត់ឲ្យតម្លៃដឹងដែររបៀបថាបើនៅអូស្ត្រាលីអីអញ្ចឹងនិយាយត្រង់ទៅថាយកលោកមកប្រើអីអញ្ចឹងណារហូតដល់វត្តខ្លះមានពាក្យថាបើច្បាប់ស្ទឹងអញ្ចឹងយកលោកទៅ2ឆ្នាំមកបានហើយហើយលោកទៅវិញទៅយក2ឆ្នាំផ្សេងទៀតមកហើយរបៀបថាយកមកគ្រាន់តែដើម្បីបានរស់លុយកសាងវត្តប៉ុណ្្នឹងទៅហើយបច្ច័យ4លោកក៏មិនខ្វល់ខ្វាយអីអញ្ចឹងអិនសរិនលោកបងខ្លួនឯងឈឺលោកទៅព្យាបាលដាញ់ចាញ់លុយខ្លួនឯងមិនដឹងជានិមន្តលោកមកធ្វើប្រកាច់ស្អីញ៉ៃអស់ទៅចូលលោកមកដើម្បីជាស្រែបនហើយពុទ្ធបរិស័ទក៏មកធ្វើបនក៏បូជាជាមួយព្រះសង្ឃអាណាថាតែបច្ច័យ4រាប់ប្រគេនព្រះសង្ឃហ្នឹងណាក៏មករបៀបធ្វើបនម្ដងដាក់កសាង4 5000ប្រគេនលោកម្ដង100ហើយលោកបងអិនសរិនខ្លួនឯងមួយខែ100នោះបាត់ឈឹងហើយអាណានៅឈឺអាណានៅទិញអីឆានទៀតហើយឲ្យលោករស់ហ្មងអានោះកលែងខ្លះវិញអញ្ចឹងណាញាតខ្ញុំកលែងខ្លះវិញអញ្ចឹងធ្វើបាបលោកហើយទៅរៀនសូត្រអីលោកទៅខ្លួនឯងអីហើយអញ្ចឹងទៅថាចាំបាច់យកមកភើមិនិនទេច្បាប់ត្រកនេះយ៉ាប់សង្ងប់យកតែ2ឆ្នាំមកលោកទៅវិញទៅយក2អង្គមក1អង្គមក2ឆ្នាំទៀតទៅអញ្ចឹងពិបាកពេកមិនក៏មិនបួសខ្លួនឯងហ្មងណាបួសខ្លួនឯងទៅចាំបាច់យកលោកមកលំបាកធ្វើស្អីអីយោមកក្រណដើម្បីរលលុយមកកសាងប៉ុន្តែកសាងលោកអត់កសាងគិតតែរឿងកសាងកុតសាលាវិហារកសាងធ្វើស្អីបើអត់លោកនៅផងហ្នឹងហើយអណាស់ជាងនោះទៀតញាតញោមនោះក៏អញ្ចឹងដែរដឹងតែលោកអត់មានសិទ្ធអីមិនព្រមជួយខ្វល់ខ្វាយអីហ្នឹងហើយហើយពេលលោកទៅបាត់ទៅអឺទៅបាត់អីណោះយោមក2ឆ្នាំទៀតមកហើយមែនតែនទៅយោលោកមកក្រណដើម្បីរលលុយចូលវត្តហ្នឹងណែនឹងកលៃខ្លះទេអាត្មាមិននិយាយទៅទៅទេអញ្ចឹងពេលខ្លះអាត្មាគិតថាលោកបុសនឹងបុសធ្វើអីផងសឹកទៅរកការងារធ្វើអីអញ្ចឹងជីវិតទៅមានប្រពន្ធមានកូនអីអង្គឯងអញ្ចឹងទៅត្រូវការទៅណាទៅណីទៅអង្គទៅអត់លំបាកអីទេប៉ុន្តែអានេះយើងនិយាយថាជានិស័យជានិស័យរបស់លោកណាញោមលោកក៏មិនទាន់ចង់សឹកអីអញ្ចឹងទៅណាចង់នៅជាលោកឲ្យបានយូរបន្តិចទៅហើយរងសម្ពាធពីខាងក្រៅមកក៏ច្រើនអញ្ចឹងទៅអាត្មាគិតថាលោកបុសពិបាកអញ្ចឹងនាំនេះសឹកអស់ទៅមិនចាំបុសទៅទេណាឲ្យតាបុសម្ដងទៅណាឲ្យតាបុសម្ដងទៅកុំឲ្យរបៀបខ្លួនឯងបានរស់នៅស្រុកនេះហើយអត់គិតគូរឿងប្រសង់អីមកអាត្មាឃើញលោកដឹងទេខ្ញុំលោកបាត់មួយចំនួននៅអូស្ត្រាលីនេះណាលោកឡើងតតវ៉ាខ្លួនឯងណាឡើងតវ៉ាអេមីក្រេសិនខ្លួនឯងណាគណៈកម្មការគេអត់ទៅជួយទេ
ោះលោកមោលលោកអស់អាវិសាលោកតអត់បានណាអញ្ចឹងសមាគមគេក៏មិនជឿឆ្អាតលោកឡើងតមកខ្លួនឯងណាញោមរឿងបានតបអត់តដឹងប៉ុន្តែកំពុងឡើងតវ៉ាដឹងថាបានឬមិនបានហើយពេលតវ៉ាមិនបានមានអីមានថាgoodbye license here តែគេ license here ញោម goodbye license here license ហ្នឹង license ទៅពាក្យយើងនិយាយផ្ទុយ goodbye license here goodbye license ហើយណាណា license here license ហើយណាណាពាក្យហ្នឹងលោកដល់ក្មេងនិយាយអ្នកស្ដាប់វែងហ៎ goodbye license here អីស្អីគេ goodbye license hereអន្តរងនឹងហើយពេលខ្លះយើងគិតទៅពីប្រយោជន៍វត្តពេកណាយើងគិតពីការបានចូលវត្តពេកយើងផ្លេចការរស់នៅរបស់ព្រះសង្ឃណាធ្វើឲ្យលោកលំបាកធ្វើឲ្យលោកនឹងរស់នៅពាក្យខ្មែរយ៉ាងថាវេទនាប៉ុន្តែយ៉ាងទុក្ខវេទនាអញ្ចឹងទៅហ្នឹងហើយអញ្ចឹងអាលើកមកហ្នឹងតាមពិតចង់និយាយគាថាថាលោកយៈមហាជួនហ្នឹងងងឹតណាស់ដូចជាមនុស្សខ្វាក់ហើយលោកយៈមហាជួនហ្នឹងបានដល់ណាគឺពួកយើងទាំងអស់គ្នាហ្នឹងហើយវត្ថុជនទាំងអស់គ្នាហ្នឹងហើយរស់នៅក្នុងលោកនេះប្រៀបដូចជាមនុស្សខ្វាក់ហើយនិយាយអញ្ចឹងញាតិញោមខឹងដែរអន្តភូតោគាថាហ្នឹងអន្តៈហ្នឹងងងឹតណាអូអន្តៈនឹងងងឹតឥឡូវដូចមនុស្សខ្វាក់ភ្នែកមានតែឃើញព្រះច័ន្ទព្រះអាទិត្យដែរមានតែឃើញពន្លឺអត់មានតែឃើញពណ៌លឿងខៀវក្រហមអីសអីអត់មែនណាញោមណាអត់ទេមនុស្សខ្វាក់មានឃើញអីទាំងអស់មែនទេមែនយ៉ាងណាមិញមនុស្សដែលរស់នៅអត់បញ្ញានេះប្រៀបដូចជាមនុស្សខ្វាក់មានឃើញធម៌ទាំងឡាយមានឃើញខណ្ឌ5នេះដែលយើងកំពុងរៀននេះរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះណាមិនទៀងជាទុកជាអតតាមានឃើញទេអត់ឃើញកលែងដែលមិនឃើញនឹងហើយដែលលោកប្រៀបទៅជាមួយនឹងមនុស្សខ្វាក់មែនឬមិនមែនមែនមិនថាញាតិញោមថាអាត្មាថាណានាទាំងអស់លោកគ្នាឲ្យតែជាពុកអីពុទ្ធជនោពុទ្ធជនហ្នឹងគឺរស់នៅជាមួយនឹងធម៌ហ្នឹងធម៌ហ្នឹងមានទេរាល់ថ្ងៃហ្នឹងមានរស់នៅដើរដេកឈរអង្គុយជាមួយនឹងខណ្ឌជាមួយនឹងអនិច្ចំទុក្ខអនត្តអនត្តាប៉ុន្តែមិនបានឃើញនៅធម៌នោះមិនទៀងជាទុក្ខជាអនត្តាទេការដែលមិនបានឃើញមកពីមិនមានពន្លឺគឺបាញ់មិនមានបញ្ញាហើយបើអត់មានបញ្ញាអញ្ចឹងរស់នៅជាមួយធម៌អីអវិជ្ជាណាវាបិទបាំងណាបិទបាំងមិនមែនត្រឹមតែមិនឃើញហើយខ្លាចនោះណាមិនឃើញហើយស្រវាអបទុកទៀតនោះណាស្រវឹងស្រវាអបទុកនឹងអញ្ចឹងរស់នៅជាមួយសេចក្តីទុករាល់ថ្ងៃបើសិនដូចអាត្មាឧទាហរណ៍ថ្ងៃមុនណាណាខ្ញុំឯងបើសិនជាយើងដឹងដល់ភ្លើងក្តៅយើងចាប់ទេអត់ទេបើដឹងដល់លាមកគួខ្ពើមរអើមអញ្ចឹងគួតប៉ះហ៎អត់ទេយ៉ាងណាបើសិនជាបញ្ញាឃើញច្បាស់នៅសេចក្តីទុកនោះណាប្រាថ្នាចង់បានទុកនឹងទេអត់ទេមានតែនិព្វតាគឺនឿយណាយតែប៉ុណ្ណឹងទេប៉ុន្តែរាល់ថ្ងៃនេះមិនឃើញទេអត់ឃើញសេចក្តីទុកនឹងតាមពិតទេ
ចឹងហើយបានប្រពុតព្រះអង្គសំដែងថាលោកយៈមហាជនគឺពុទ្ធជននេះណារស់នៅក្នុងលោកនេះតិចគ្នាណាដែលបានឃើញនៅខន្ធាទីលោកខន្ធៈនេះណាខន្ធ5នេះកងឬកំណោនៃខន្ធហ្នឹងដែលរស់នៅក្នុងលោកនេះខន្ធាទីហ្នឹងញាតិយកចេះប្រែពាក្យហ្នឹងនេះខន្ធៈនិងអាទិនៅយើងដែលស្មាតពញ្ញុលពាក្យហ្នឹងណាខន្ធាទីហ្នឹងឯណាខន្ធាទីនេះខន្ធាទីនេះខន្ធាទីលោកនេះឯណាលោកខន្ធាទីលោកហ្នឹងហើយខន្ធៈនេះឯណាខន្ធៈខន្ធៈបូកនឹងអាអាទិហើយបូកនឹងលោកមកហ្នឹងហើយហើយខន្ធៈនោះប្រែថាម៉េចខន្ធៈនោះប្រែថាកងកងឬក៏កំណោចឹងមកកំណោគេសរសេរចេះមែនណាញោមឯងកំណោសេះអញ្ចឹងហ៎កំណោសេះអញ្ចឹងហ៎ណាហើយអាទិនឹងប្រែតម៉េចអាទិអាទិនឹងជាដើមហ្នឹងហើយហើយលោកហ្នឹងលោកហ្នឹងលោកអីលោកសង្ឃឬលោកអីលោកហ្នឹងគឺលោកទាំងលោកទាំង3មានស្អីខ្លះកាមលោករូបលោកនិងអរូបលោកយើងនិយាយថាកាមភពរូបភពនិងអរូបភពញាតិញោមសូត្រទាំងអស់គ្នាមើលសូត្រទាំងអស់គ្នាមើលលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកនេះត្រៃលោកគឺលោក3ណែចឹងណាញោមនេះលោក3នេះមានអីកាមលោក1ទៅសេតិមកណាកាមលោក1រូបលោក1អរូបអរូបលោក1កាមលោកគឺកាមអីកាមភពរូបលោករូបភពអរូបលោកអរូបភពចឹងមកអញ្ចឹងពុទ្ធព្រះអង្គជ្រាបច្បាស់ព្រះអង្គជ្រាបច្បាស់ទេព្រះអង្គជ្រាបច្បាស់ទាំងអស់កាមលោកកាមភព11នេះព្រះអង្គជ្រាបមនុស្សទេវតាព្រមនរកប្រេតទេវតាមនុស្សទេវតានរកប្រេតទេវតាសូរកាយព្រះអង្គជ្រាបទាំងអស់អត់មានចន្លោះទេហើយរូបលោករូបព្រម16ព្រះអង្គជ្រាបទាំងអស់អរូបលោកអរូបព្រម4ចឹងក៏ព្រះអង្គជ្រាបទាំងអស់ដែរអញ្ចឹងពាក្យថាខន្ធៈកងឬកំណោកំណោនៃអីកំណោនៃខណ្ឌហ្នឹងកំណោនៃរូបអតីតអនាគតបច្ចុប្បន្នកំណោនៃវេទនាអតីតអនាគតបច្ចុប្បន្នណាជាដើមអញ្ចឹងទៅហើយអាទិហ្នឹងជាដើមហេតុអីបានដាក់ជាដើមព្រោះមានខណ្ឌមានណែខ្ញុំណែមានខណ្ឌមានអាយតនៈមានធាតអីហោហែអញ្ចឹងមកគឺនៅមានតទៅទៀតអញ្ចឹងអាទិហ្នឹងជាដើមហ្នឹងអញ្ចឹងបានដូចកាលយើងរៀនប្រសូតហ្នឹងយើងរៀនក្នុងសង្ឃគុណយើងសូត្រកលែងសង្ឃោនោះខ្ញុំចាំដែរ
ព្រះសង្ឃនោះដែលមាន entry រងប់បងហើយមានរាគាតិកិលេសបន្សាត់បងហើយរាគាតិរាគៈបូនឹងអាតិនឹងឃើញទេរាគៈនឹងអាតិហើយកិលេសមករាគៈគឺតម្រេចអាតិជាដើមកិលេសគ្រឿងសាមងមានន័យថាបន្សាត់បងនៅរាគៈជាដើមមិនមែនមានតែរាគៈមួយទេកិលេសជាច្រើនដែលយើងរៀនមេកិលេស10ជាដើមហ្នឹងឃើញទេបានដាក់អាតិមកយ៉ាងណាខន្ធាតិលោនោះមានន័យថាមានខន្ធជាដើមមិនមែនមានតែខន្ធណាវាត្រូវមានអាយតនៈវាត្រូវមានធាតុទៀតយល់ទេអញ្ចឹងហ្នឹងហើយហើយលោកៈហ្នឹងគឺការរស់នៅរបស់សត្វនៅក្នុងភព3ហ្នឹងណាកាមភព11រូបភព16អរូបភព4អញ្ចឹងមកណាអញ្ចឹងខន្ធដែលប្រព្រឹត្តទៅនៅក្នុងលោកនេះខន្ធប្រព្រឹត្តទៅក្នុងភពទាំង3បទជនមិនបានឃើញនៅខាងនោះថាមិនទៀងជាទុកជាអនត្តាទេដូច្នេះបទជនហ្នឹងប្រៀបដូចជាមនុស្សងងឹតមនុស្សខ្វក់ខ្ញុំនិយាយមនុស្សខ្វក់គឺមនុស្សខ្វាក់ហ្នឹងណានៅអេទាំងអស់ដល់គ្នាហ្នឹងមិនមែនដូចតែយាយមួយទេណាអត់អសរដូចខ្វាក់ដែរបងគេថានឹងមានអត្តន័យល្អណាស់បើយើងស្ដាប់ទៅយើងយកមកគិតមើលថាអោពុទ្ធជនយើងគឺអញ្ចឹងមែនអញ្ចឹងព្រះអង្គសម្ដែងថាតិចគ្នាណាស់ដែលបានឡើងទៅកាន់ឋានសួគ៌ពាក្យថាឋានសួគ៌គឺរាប់ពីមនុស្សទៅណារាប់ពីមនុស្សទៅដល់ទេវតា6ជាន់ហ្នឹងឋានសួគ៌ហើយរាប់ដល់ទៅព្រំទៀតហ្នឹងហើយហើយដល់ច្រើនទៅណាដល់ច្រើនទៅក្រោមណាដល់យើងរៀនក្នុងប្រសូតនោះបែរដល់លេខ32លេខ39ហ្នឹងណាព្រះអង្គយោធូលីដាក់នឹងកញ្ចក់បន្តិចមកព្រះអង្គសួរភិក្ខុទាំងឡាយថាធូលីដែលនៅនឹងអ្នកខាតថាគាត់នឹងធូលីនៅលើផែនដីណាច្រើនជាងណាភិក្ខុទាំងឡាយឆ្លើយមិនប្របាក់ឲ្យខ្ញុំក៏ឆ្លើយរួចដែរមែនទេធូលីនៅនឹងចុងកញ្ចក់តិចអើមិនគួរដល់ការប្រៀបធៀបនឹងធូលីនៅលើផែនដីទេបានព្រះអង្គត្រាស់ថាមនីយវិខោទាំងឡាយត្រូវហើយមនីយវិខោទាំងឡាយសត្វដែលស្លាប់ទៅឡើងឋានសួគ៌តិចណាស់សត្វស្លាប់ទៅកើតមនុស្សវិញតិចណាស់ប្រៀបដូចជាធូលីនៅនឹងលើក្រចោតែសត្វលោកដែលស្លាប់ទៅធ្លាក់នរកប្រែតទេឋានសុរកាយច្រើនដូចធូលីនៅលើផែនដីអញ្ចឹងដែរអញ្ចឹងលោកយៈមហាជននឹងគឺយើងនឹងហើយនឹងអាត្មាលើកមកសង្ខេបមកព្រោះនៅឃើញកលែងអីអាត្មានិយាយពីកលែងមោហៈនោះមិនដឹងនោះណាមិនដឹងមានទុក្ខេអញ្ញានាំងនោះមិនដឹងក្នុងកងទុក្ខហ្នឹងបានបញ្យលពីសព្ទាមុនមកច្រើនហើយតែនេះគ្រាន់តែរំលឹកណារំលឹកមេរៀនមកឥឡូវចូលដល់ទី5មកអាត្មាអូឥឡូវរឹបទី4ទី2ទី3ទី4ទៅហើយមកទី2ទុក្ខសមុទយេអញ្ញានាំងគឺមិនដឹងនៅហេតុនាំឲ្យកើតមិនបានឃើញតណ្ហានេះសេចក្តីប្រាថ្នាហ្នឹងគឺជាហេតុនៅកើតទុកអត់បានឃើញទេទី3ទុក្ខនិរោធេអញ្ញានណាំងមិនដឹងនៅទីរំលត់ទុកញោមចាំទេមេរៀនហ្នឹងចាំទេញោមឯងចាំទេហើយយុទ្ធនាមេរៀនហ្នឹងនៅក្នុងសភៅហ៎អីសភៅហ្នឹងត្រឡប់ទៅផ្ទះវិញមានយកចេញពីឡានអត់ទេអឺផ្លិចឬមួយក៏មិនព្រមយកទៅអត់ទេពេលចាំយកមកអានធေါ်ទុកមកអត់ទេចាំទុកណាស់
ពេលខ្លះនឹកឃើញថាមិនចង់យកចេញខ្លាចលោកវាភ្លេចយកបញ្ចូលវិញមិនគិតថាយកទៅរៀនសិនទេអត់ទេណែថ្មអត់ធានាទេការចេះចាំគឺអត់ធានាទេថ្មបានបង្រៀនទេណាចេះចាំរៀងខ្លួនថ្មអត់ធានាទេថ្មធានាតែខាងបង្រៀនទេណាខ្ញុំនិយាយថ្មធានាខាងបង្រៀនទេកុំថាឲ្យប្រគេនកាហ្វេមួយកែវហ្នឹងយកណែអត់ថ្មអីចាំអោយអីអត់ទេណែណែណែងាយតាមពិតក៏គួរតែថាលើកទៅចិត្តញាតញោមដែរមួយខែអីគួរឲ្យរង្វាន់អីខ្លះណែងាយហើយក៏អរគុណដែរដែលបានមករៀនហើយទោះបីថាចេះមិនចេះក៏បានជាគ្នាដែរហ្នឹងហើយមិនក៏បានឃើញមនុស្សច្រើនបន្តិចដែរណាហ្នឹងហើយឥឡូវយើងតទី3មោហៈមិនដឹងធម៌8យ៉ាងទី3គឺទុក្ខនិរោធអញ្ញានังមិនដឹងទីរំលត់ទុក្ខព្រះនិព្វានទី4ទុក្ខនិរោធគាមនីបដិបទាអញ្ញានังមិនដឹងផ្លូវទៅកាន់ទីរំលត់ទុក្ខគឺមិនដឹងនៅមគ្គប្រកបដោយអង្គ8ប្រការដែលជាផ្លូវទៅកាន់ទីរំលត់ទុក្ខទី4អសូរញាតញោមបន្តិចទីអាទី5អាទី4មិននេះមិនដឹងផ្លូវនេះឥឡូវញាតញោមជិះអឺសួរឲ្យឆ្លើយមកឆ្លើយតាមការពិតញាតញោមរស់នៅរាល់ថ្ងៃពីព្រឹកពីព្រលឹមតល់ប្រឡប់យ៉ាងនិយាយថាពីព្រលឹមតល់ប្រឡប់ពីប្រឡប់តល់ភ្លឺវិញណាអឺកុំឆ្លើយតាមរបៀបដែលកំពុងរៀនណាដូចឆ្លើយតាមរបៀបដែលរស់នៅរាល់ថ្ងៃហ្នឹងដែលមានគិតឃើញដូចថាសម្មាទិដ្ឋិយល់ឃើញត្រូវចម្រើនអាការយល់ឃើញត្រូវសម្មាសង្កប្បចម្រើនការត្រេះរិះត្រូវមានទេណាតែឲ្យតែនឹកឃើញឲ្យតែនឹកឃើញហើយយល់ឃើញត្រូវយើងព្យាយាមការយល់ត្រូវហ្នឹងឲ្យរឿយរឿយជាពិសេសយើងយល់ឃើញការធ្វើបន់ធ្វើទានអីនេះណារសាសិលឲ្យបូជាពុទ្ធបូជាពធបូជាប្រសង់ឲ្យហោហែមកណាណាយល់ឃើញរឿយរឿយចឹងទៅហើយជាពិសេសគឺយើងចម្រើនការយល់ឃើញនៅក្នុងសច្ចធម៌ហ្នឹងឃើញណាចម្រើនការយល់ឃើញអូជាតិហ្នឹងវាចិត្តຕົកណាហ្នឹងហើយជរាសិទ្ធិមរណៈចិត្តຕົកណាវាបៀតបៀនណារាល់ថ្ងៃនេះសប្ដថ្ងៃនេះវាបៀតបៀនសម្បើមអាហ្នឹងយើងព្យាយាមចម្រើនរឿយរឿយអញ្ចឹងទៅគេហៅថាចម្រើនអង្គដល់អង្គមគ្គហើយហ្នឹងប៉ុន្តែដល់ច្រើនអត់នៅឃើញទេដល់ច្រើនគឺនៅអត់ឃើញបើថានៅធម្មតាទៅបើថាឃ្លានក៏រហូតទៅវាឆ្អែទៅបើថាឆ្អែក៏នៅធម្មតាទៅជួនអីក៏នៅឃើញស្ដាប់ធម៌ខ្លះទៅឬក៏អានសភៅធម៌ខ្លះទៅជួនអីក៏ទៅដាំនេះដាំនោះខ្លះទៅល្ងាចឡើងងូតទឹកហើយក៏ហូបបាយហើយក៏សម្រាកទៅវាជិះមិនបានចិត្តនឹកឃើញថាអូណែណែទុកកសាច់ចាក់នេះវាជារបស់ពិតអីអូណែណែហេតុណែកើតទុកជារបស់ពិតអីនោះវាមិននឹកឃើញណាវាធម្មតាចឹងទៅពេលដែលមកស្ដាប់ចឹងទៅអឺមែនណាអូមែនណាត្រូវហើ
ើយទៅកូនចាស់ត្រូវអាហ្នឹងຕົកមែនហ្នឹងអាហ្នឹងហេតុគាត់ຕົកមែនហ្នឹងប៉ុន្តែដល់ពេលទៅវិញធម្មតាអញ្ចឹងទៅអើពេលបើស្ដាប់ទៀតមែនហ្នឹងត្រូវហើយហ្នឹងហើយហ្នឹងហើយហ្នឹងថាប្រកដីនៃជីវិតហ្នឹងគឺវាសាមញ្ញអញ្ចឹងព្រោះវាសាមញ្ញយូរហើយមិនមែនតែជាតិនេះទេច្រើនជាតិជាអ្នកមកហើយប៉ុន្តែយើងមិនអាចឲ្យនៅសាមញ្ញអញ្ចឹងរហូតបានទេព្រោះកាលណាបើយើងបណ្ដោយឲ្យនៅតែសាមញ្ញអញ្ចឹងអត់មានភាពរីកចម្រើនទេអញ្ចឹងតោះយើងព្យាយាមចម្រើនដែរព្យាយាមចម្រើនដែរទៅបញ្ញានឹងកើតឡើងទៅសតិនឹងកើតឡើងគ្មានធនណាដែលកើតឯងអត់ចម្រើនទេមែនទេញោមណាត្រូវមានភាវនាដែរណាមានភាវនាបើអត់ភាវនាធ្វើម៉េចនឹងធនហ្នឹងកើតសតិបញ្ញាអត់កើតឯងហើយបើសតិបញ្ញាអត់កើតមួយជីវិតហ្នឹងមិនដែលឃើញនូវធនណាជាទុកធនណានៅកើតទុកឯងអត់ឃើញនឹងអស់ផងផ្លូវដែលទៅកាន់ទីរំលត់ទុកក៏អត់ឃើញដែរដោយថ្មសួរអមាញ់ថាញាតិញោមទាំងអស់គ្នាដើរផ្លូវណាដើរផ្លូវមគ្គប្រកបដោយអង្គ8មែនទេប្រៀបទៅនឹងអីប្រៀបទៅនឹងរាជទូតប៉ុន្តែសូត្រប្រកដីនៅបានដើរតាមរាជទូតដល់ហើយនៅណែវានៅពេលដែលយើងឆ្លើយល្អណាណែព្រោះយើងបានយល់ឃើញអញ្ចឹងយើងអ្នកបដិបត្តិធម៌យើងប្រៀបដូចជារាជទូតអញ្ចឹងយើងយល់អញ្ចឹងយើងឆ្លើយអញ្ចឹងប៉ុន្តែឈប់ទៅពីឆ្លើយហើយអត់បានគិតត្រូវអត់បានត្រេះរិះត្រូវណាដោយច្រើនត្រេះរិះទៅរឿងកាមអីចឹងទៅត្រេះរិះរឿងកាមប៉ុន្តែវ័យប៉ុណ្ណឹងហើយញាតិញោមលះបានច្រើនហើយលះច្រើនហើយឥឡូវតមកទី5ពពពន្តេអញ្ញានឹងមិនដឹងក្នុងខណ្ឌអាយតនៈធាតដែលជាអតីតតនេះសង្ស័យទេប៉ុន្តែមេរៀនមុនមោហៈគឺមិនដឹងអញ្ញាណੰគឺមិនដឹងមិនដឹងក្នុងខណ្ឌអាយតនៈធាតញាតិញោមមានដឹងថាមុនមកកើតជាមនុស្សហ្នឹងញាតិញោមកើតជាអីដឹងហ៎មកពីណាអត់ដឹងទេអត់ដឹងថាមកពីណាណាញោមញាប់ណោះវិធីដាជាងតំបានគេឆ្លើយណាណាព្រះអង្គសួរថានាងមកពីណាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំបកណាមិនដឹងទេអញ្ចឹងនាងទៅណាខ្ញុំបកណាមិនដឹងទេមិនដឹងឬដឹងឬមិនដឹងហ្នឹងហើយត្រឡប់ចុះត្រឡប់ឡើងមិនអីលោកយៈមហាជនដែលងងឹតហ្នឹងខឹងអូយខឹងណាស់ថាមើងងាយប្រពុតណានិយាយព្រមឆ្លើយឲ្យត្រង់ត្រឹមត្រូវឲ្យត្រង់ពាក្យប្រុសឲ្យទេខឹងចង់គប់កវែងនាងទៀតណាបានព្រះអង្គបញ្ជាក់ថានាងមកពីណានាងឆ្លើយថាមិនដឹងតើវាមានន័យយ៉ាងម៉េចតាមពិតព្រះអង្គដឹងថាខ្ញុំបកណាមកពីផ្ទះជាតំបាញហើយប៉ុន្តែដែលសួរនឹងសួរថាមកពីជាតិណាមកពីជាតិមុនកើតជាអីហើយមកពីជាតិណាបានមកកើតជាមនុស្សនេះខ្ញុំបកណាមិនដឹងទេដឹងតែមកពីណាទេកន្លែងដឹងណាញោមណាពពន្តេអញ្ញានឹងឃើញទេពពន្តេអញ្ញានឹងគឺមិនបានដឹងថាខណ្ឌពីជាតិមុនកើតជាអីអត់ដឹងទេដល់បានអញ្ចឹងអត់ដឹងថាកើតជាអីមិនដឹងថាកើតជាមនុស្សឬក៏មិនដឹងកើតទេវតាឬក៏មិនដឹងកើតជាព្រំឬក៏មិនដឹងថាកើតនរកប្រេតម៉ូនោះមិនដឹងមកពីនរកប្រេតនៅមកពីមនុស្សអត់ដឹងកន្លែងហ្នឹងហើយដែលហៅថាអញ្ញានាំងគឺមិនដឹងខណ្ឌពីអតីតមកហើយបើមិនដឹងខណ្ឌពីអតីតអញ្ចឹងអាយតនៈដឹងហ
អត់ដឹងទៀតហើយធៀតអត់ដឹងទេណាអាយតនៈខាងក្នុង6ខាងក្រៅ6វិជាតិមុនក៏មិនដឹងថាកើតនៅឯណាធាត18មានភ្នែកគូនឹងរូបមានចក្ខុវិញ្ញាណធាតឃើញរូបក៏មិនដឹងថាកើតទីណាកន្លែងណាដែរនឹងអាត្មានិយាយសង្ខេបមកលើអាត្មាសូមលើកពីប្រសូតមកនិយាយបន្តិចការដែលមិនដឹងហ្នឹងគឺតួមោហៈយើងអាចប្រើម្យ៉ាងទៀតថាអវិជ្ជាអវិជ្ជាអវិជ្ជាគឺការមិនដឹងណែមិនដឹងឥឡូវញាតិញោមស្ដាប់មើលតឹងសមតាសូត្រតិចទៅតឹងសមតាសូត្រនេះព្រះអង្គសំដែងក្នុងគម្ពីរសង្យុត្តនិកាយនិទានវៈបែដកលេខ32ណាទំព័រ97ទំព័រ97ព្រះអង្គសំដែងរហូតដល់ទំព័រ100តាំងសមតាសោតហ្នឹងព្រះអង្គសំដែងប្រົບជាមួយភិក្ខុ30អង្គញាតិញោមធ្លាប់ស្ដាប់ពីរឿងព្រះអង្គបញ្ញត្តិកថាអនុញ្ញត្តិកថាហ្នឹងណាហ្នឹងហើយភិក្ខុ30អង្គដែលបដិបត្តិធម៌ក្នុងព្រៃបដិបត្តិធុដងហ្នឹងណាអាត្មាមិនលើកតែហ្នឹងទេអាត្មាលើកកលែងខ្លីថងថាដូចមកជួទំព័រ98 99ហើយនេះព្រះអង្គសំដែងថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយពិចារណាមើលសង្សារវដ្តនេះដែលមានខាងដើមគេមិនអាចកំណត់ដឹងបានហើយខាងចុងក៏គេមិនអាចដឹងបានដែរដោយមាននៅអវិជ្ជាជារនាំងមានតណ្ហាជាចំណងអវិជ្ជាគឺមោហៈហ្នឹងណាបាត់បាំងតណ្ហាជាចំណងគឺចងសត្វទុកក្នុងភពតើឈាមដែលហូរទៅក្នុងសង្សារវដ្តនេះឈាមរបស់អ្នកទាំងអស់គ្នាបើប្រៀបទៅជាមួយទឹកមហាសមុទ្រទាំង4ហ្នឹងតើណាមួយច្រើនជាងគឺព្រះអង្គត្រាស់ថាអភិខុទ្ទឡាយក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនតាមដែលខ្ញុំបកណាបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធមកយល់ឃើញថាឈាមនឹងឯងច្រើនជាងទឹកមហាសមុទ្រទាំង4ទៅទៀតបានព្រះអង្គត្រាស់ថាត្រូវហើយភិក្ខុទ្ទឡាយត្រូវហើយអ្នកទាំងឡាយធ្លាប់កើតជាគោត្រូវគេអាកកក្នុងសង្សារវដ្តនេះដែលច្រើនជាតិជាអ្នកហ្នឹងណាឈាមនឹងច្រើនជាងទឹកមហាសមុទ្រទាំង4ទៅទៀតទឹកមហាសមុទ្រទាំង4មិនច្រើនជាងទេមិនកើតមួយជាតិណាញោមកើតនៅក្នុងសង្សារវដ្តនឹងច្រើនធ្លាប់កើតជាកបីធ្លាប់កើតជាសេះដំរីធ្លាប់កើតជាជៀមកើតជាលាកើតជាពពែកើតជាមន់ទាជ្រូកស្កែឆ្មាអីធ្លាប់លួចគេអាកកចាប់អាកកធ្លាប់ប្លន់គេចាប់អាកកធ្លាប់ប្រព្រឹត្តខុសអ្វីមួយគេចាប់អាកកឈាមនឹងក្នុងបុយអត្តភាពអត្តភាពវាច្រើនណាស់ហើយក្នុងសង្សារវត្តហ្នឹងដែលធ្លាប់កើតនៅក្នុងកំណត់មួយមួយហ្នឹងច្រើនជាអ្នកហ្នឹងឈាមដែលហូរទៅគឺច្រើនមែនទែនហ្នឹងក្នុងតឹងសមតាសោតហ្នឹងយើងស្ដាប់ពិចារណាមើលអញ្ចឹងហើយបានយើងថាខណ្ឌដែលធ្លាប់កើតដោយយើងទាំងអស់គ្នានេះធ្លាប់កើតពីជាតិមុនមកយើងអត់ដឹងតើកើតជាអីទេដឹងថាជាតិនេះកើតជាមនុស្សតែប៉ុណ្ណឹងហើយមិនស្គាល់ខណ្ឌនឹងទៀតគំថាខណ្ឌពីអតីតតខណ្ឌបច្ចុប្បន្នមិនស្គាល់ផងអានេះខ្ញុំឯងណោះហ្នឹងហើយបើហ្នឹងអញ្ចឹងពាក្យហ្នឹងអាត្មាចង់លើកឡើងមកថាមកពីអីមកពីមានអវិជ្ជានឹងបាត់បាំងគឺមោហៈហ្នឹងអង្គធម៌គឺមោហៈហ្នឹងហើយយើងមើលក្នុងមេតុសោតបៃតលេខ32ដដែលទំព័រ101ហ្នឹងព្រះអង្គសំដែងថាមនីភិក្ខុទាំងឡាយ
ការត្រៃរង្គាត់ទៅក្នុងសង្សារវដ្តដែលមានទីខាងដើមគេមិនអាចដឹងតែប្រត្រឹមណាមកខាងចុងគេមិនអាចកំណត់បានទេណាអ្នកដែលមិនធ្លាប់កើតជាមេត្តារបស់យើងមិនងាយរស់ទេឃើញណាញោមមិនធ្លាប់កើតជាមេត្តារបស់យើងគឺមិនងាយរស់ទេដោយច្រើនគឺសត្វតែធ្លាប់សត្វធ្លាប់កើតបេតុសោតទពួរ101ដដែលភាគ32ហ្នឹងព្រះអង្គសម្ដែងថាក្នុងសង្សារវដ្តដែលត្រៃរង្គាត់ទៅមានខាងដើមដែលគេមិនអាចកំណត់ដឹងបានខាងចុងគេមិនអាចដឹងបានទេអ្នកដែលមិនធ្លាប់កើតជាបីតាយើងគឺមិនងាយរស់ទេឃើញណាញោមពិបាករស់ណាហើយព្រះអង្គសម្ដែងបន្តទៅទៀតទពួរ102អីមកភាគ32ដដែលហ្នឹងព្រះអង្គសម្ដែងអំពីព្រះសោតគឺមេត្តាភិតុសោតអ្នកដែលមិនធ្លាប់ជាតិមិនធ្លាប់កើតជាបងប្រុសបងស្រីភគនីសោតមិនធ្លាប់កើតជាប្អូនប្រុសមិនធ្លាប់កើតជាប្អូនស្រីពុទ្ធសោតមិនធ្លាប់កើតជាកូនប្រុសធីតុសោតមិនធ្លាប់កើតជាកូនស្រីគឺមិនងាយរស់ទេដោយច្រើនគឺធ្លាប់តែកើតជាឪពុកម្ដាយជាបងជាប្អូនជាកូនជាចៅបងគឺធ្លាប់កើតប៉ុន្តែដោយសារអីបានយើងអត់ដឹងដោយញាតិញោមនេះធ្លាប់កើតជាញោមអាត្មាញាតិអាត្មាក៏ធ្លាប់កើតជាឪពុកម្ដាយរបស់ញោមក៏បានព្រោះសង្សារវដ្តយើងមិនអាចដឹងមិនអាចដឹងបានទេកន្លែងនឹងហើយដែលព្រះអង្គសម្ដែងថាពពពន្តេអញ្ញានអញ្ញណੰគឺមិនដឹងក្នុងខណ្ឌអាយតនៈធាតដែលជាអតីតអញ្ញញោមស្ដាប់អញ្ចឹងពិចារណាមើលជឿឬក៏មិនជឿជឿយើងមិនអាចដឹងបានយើងវាមិនដែលគិតថាមនុស្សទៅតែកើតជាតិនេះណាវាកើតច្រើនជាតិមកហើយមិនមែនដោយអ្នកខ្លាំងថាការកើតជាតិនេះស្លាប់ទៅចប់ហើយលែងកើតទៀតអាហ្នឹងមិនទាំងទេណាអញ្ចឹងបានយើងនិយាយធរពុទ្ធនោះមានចម្រើពេលដែលយើងស្ដាប់ទៅយើងពិចារណាថាអូអញ្ចឹងមែនធរគឺអញ្ចឹងណាតាមពិតគឺអញ្ចឹងមែនយើងកើតនៅក្នុងសង្សារវដ្តនោះច្រើនប៉ុន្តែយើងអត់ដឹងហ្នឹងហើយហើយបានចូលទៅក្នុងទី6គឺអបរន្តេអញ្ញណੰមិនដឹងក្នុងខណ្ឌអយតនៈធាតដែលជាអនាគតអបរន្តេអបរៈហ្នឹងគឺថាលោកខាងមុខហ្នឹងអបរៈហ្នឹងលោកខាងមុខណាអបរន្តេហ្នឹងគឺលោកខាងមុខឥឡូវយើងសាកគិតមើលបន្ទាប់ពីស្លាប់ទៅយើងអាចដឹងតែខ្លួនឯងទៅកើតទីណាទេមិនអាចទៅកើតទីណាទេហើយញាតិញោមជឿថាសត្វលោកស្លាប់ទៅកើតទៀតទេដោយវោហាកើតទៀតដោយសភាវៈគឺកម្មជាបច្ច័យវិបាកត្រូវតែទៅកើតទៀតបើបន់ឲ្យផលទៅកើតមនុស្សទេវតាបើបាបឲ្យផលទៅកើតនរកប្រេតគឺយើងជឿថាទៅកើតទៀតមែនដោយវោហាហ្នឹងដោយសភាវៈធម៌ទាំងឡាយគឺត្រូវមានហេតុមានបច្ច័យឲ្យទៅបដិសន្ធិទៀតអញ្ចឹងអបរន្តេអញ្ញណੰយើងគ្រប់គ្នាអត់បានដឹងថាខណ្ឌដែលបែកធ្លាយបច្ចុប្បន្ននេះទៅហើយកម្មជាបច្ច័យត្រូវឲ្យបដិសន្ធិនៅក្នុងជាតិណាខណ្ឌរកជាតិណាទៀតខណ្ឌថ្មីដែលជាផលរបស់កម្មអីយ៉ាងណាយ៉ាងណាគឺយើងអត់អាចដឹងបានការមិនដឹងនឹងហើយបល័យហៅថាអញ្ញណੰគឺមិនដឹងខណ្ឌអយតនៈធាតដែលជាអនាគតស្ដាប់បានទេអញ្ចឹងស្ដាប់បានទេហើយបើមិនដឹងខណ្ឌរកដល់ណាផងអយតនៈមិនដឹងទៅរឹតតែមិនដឹងទៀតហើយធាតរឹតតែមិនដឹងទៀតណាធាតបើយើងនិយាយទៅចាំពេលយើងរៀនដល់យើងកត់ទេយើងធ្លាប់កត់តើ
ញោមគាត់អើយនៅកាលយើងជួលផ្ទះគេនៅយើងគាត់ធាត18ហើយញោមតាមមើលសភៅចាស់ទៅគឺថ្មគាត់អស់ហើយមកគាត់គូភ្នែកគូនឹងរូបភ្នែកនេះជាចក្ខុធាតុហើយរូបអារម្មណ៍នោះណាជារូបធាតុហើយចិត្តដែលឃើញនេះជាចក្ខុវិញ្ញាណធាតុតាមទ្វារមួយមាន3ឃើញណាញោមមកអាសតតធាតុនេះត្រជានេះសតតធាតុហើយសំលេងជាសត្យធាតុហើយចិត្តដែលឮសំលេងជាសតវិញ្ញាណសតវិញ្ញាណធាតុ33ពោ33អាត្រច្រមុះជាខានធាតុក្លិនជាកន្ធធាតុជីវហាវិញ្ញាណដែលធំក្លិនហ្នឹងជាជីវហាវិញ្ញាណណាធាតុណា33អញ្ចឹងណាអណ្ដាតជាជីវហាធាតុរស់ជារសធាតុចិត្តដែលធំចិត្តដែលដឹងរស់ហ្នឹងជាវិញ្ញាណជាជីវហាវិញ្ញាណណាធាតុហ្នឹងយើងកត់អស់ហើយមេរៀនហ្នឹងប៉ុន្តែយើងនៅកត់ទៀតយើងមិនមែនតន់ឈប់កត់ទេពុទ្ធធម៌ហ្នឹងយើងត្រូវចាំហើយញាតិញោមក៏កត់មិនអស់គ្នាដែរហើយកាយជាកាយធាតុផតពៈជាផតពៈធាតុដែលមកប៉ះហ្នឹងកាយវិញ្ញាណចិត្តដែលដឹងនៅផតពៈហ្នឹងជាកាយវិញ្ញាណណាធាតុ3ទៀតគេនេះមនោគឺចិត្តហ្នឹងជាមនោធាតុមួយហ៎ហើយធម្មារម្មណ៍ជាធម្មធាតុមនោវិញ្ញាណធាតុដែលដឹងធម្មារម្មណ៍នោះជាមនោវិញ្ញាណធាតុ3ទៀតមក3 6ដង18ហៅថាធាតុ10ចិត្ត18ចិត្ត18គេបែងចែកជា3បែងចែកធាតុទទួលមាន6ធាតុប៉ះតុបមាន6ណាយើងធ្លាប់គាត់ឲ្យបានចាំមកខ្លះណាធាតុទទួលមាន6គឺខាងក្នុងនេះមានចក្ខុធាតុសតធាតុខានធាតុជីវហាធាតុកាយធាតុនិងមនោធាតុអាហ្នឹងធាតុទទួលធាតុប៉ះតុប6ដែររូបធាតុនេះមកប៉ះជាមួយភ្នែកនេះអាសត្យធាតុសំលេងមកប៉ះជាមួយនោះត្រជីអាកន្ធធាតុក្លិនមកប៉ះជាមួយច្រមុះហ្នឹងខានធាតុហ្នឹងរសធាតុរស់មកប៉ះជាមួយអណ្ដាតផលថាពៈធាតុមកប៉ះជាមួយកាយធម្មារម្មណ៍ធម្មធាតុមកប៉ះជាមួយនឹងមនោធាតុហើយមានធាតុដឹង6ទៀតមែនទេចក្ខុវិញ្ញាណធាតុដឹងនៅរូបសតវិញ្ញាណធាតុឬនៅសំឡេងធាតុវិញ្ញាណធាតុធំនៅក្លិនកាជីវហាវិញ្ញាណធាតុដឹងនៅរស់កាយវិញ្ញាណធាតុដឹងនៅផលថាពៈមនោវិញ្ញាណធាតុដឹងធម្មារមរំធាតទទួល6ធាតប៉ះតប6ធាតដឹង6 6 3ដងមែនទេហ៎6 3ដងប្រហែល18ខ្ញុំនិយាយ6 3ដងប្រហែលខ្ញុំនិយាយ16ខ្ញុំនិយាយ6 3ដងប្រហែល18ខ្ញុំអេ6 3ដង18ខ្ញុំសេមអ៊ីង6 3ដង18ហ៎18ខ្ញុំវ៉ាន់សរិនត្រូវទេត្រូវ3ដង3ដង3មែនទេ18 18 6 3ដង18 186 3ដង18
8 10 18ហ្នឹងហើយអត់ទេញាតិញោមខ្លះគាត់អោយគុណមេលេអីគុណត្រូវតែថារាប់លុយវិញជំនាញហ្មងអត់មានបន្លំបានទេហ្នឹងហើយឥឡូវយើងតមកបន្តិចទៀតមកប្រមេរៀនយើងនៅច្រើនណាស់មកយើងអស់ហើយឥឡូវទី6ហ្នឹងយើងដឹងហើយណាញោមណាពពអបរន្តេអញ្ញាណังមិនដឹងក្នុងខណ្ឌអយតនៈធាតដែលជាអនាគតហើយទី7ដូចគ្នាទេទី7បូកមកពពន្តាបរន្តេពពន្តាបរន្តេអញ្ញាណអញ្ញាណังមិនដឹងក្នុងខណ្ឌអយតនៈធាតទាំងជាអតីតៈទាំងជាអនាគតទី8បដិច្ចសមុបបាទេបដិច្ចសមុបបណ្ណេសុតហមេសុដាក់មកញោមណាអ៊ីទេបច្ចយេអ៊ីទេបច្ចយៈបណ្ណេសុអ៊ីទេបច្ចយៈអ៊ីទេបច្ចយតាបដិច្ចសមុបបណ្ណេសុតហមេសុអញ្ញណังអូគេដាក់ហ្នឹងហើយដាក់វិញបន្តិចអ៊ីទេបច្ចយតាបដិច្ចសមុបបណ្ណេសុតហមេសុអញ្ញណังមិនដឹងក្នុងបដិច្ចសមុបបណ្ណធរហ្នឹងហើយមិនដឹងធរដែលកើតឡើងប្រអាស្រ័យហេតុដល់គ្នាដល់គ្នាហ្នឹងហើយធរហ្នឹងញាតិញោមយើងរៀនអស់ហើយក្នុងប្រសូតណាយើងរៀននៅក្នុងបេដកលេខ31ហ៎ញាតិញោមមានចាំខ្លះអត់បេដកលេខ31យើងរៀនច្រើនរៀនច្រើនណាស់ណារៀនតាំងពីទំព័រដើមទៅទេសនាសូត្រឬក៏ប្រតិចៈសមុបន្ធសូត្រហ្នឹងប្រសូតទី1ទៅគឺនិយាយពីប្រតិចៈសមុបន្ធធម៌12ហ្នឹងឃើញណាណាព្រះអង្គសំដែងនៅក្នុងវិភង្គសូត្រទំព័រចាប់ពីទំព័រ4ទៅគឺវិភង្គសូត្រហ្នឹងសំដែងបែងចែករៀបរាប់អំពីប្រតិចៈសមុបន្ធធម៌12ហ្នឹងហើយប្រសូតអតីតតិជាច្រើនទៀតសឹងថាមួយភាគហ្នឹងគឺនិយាយទៅពីសេចក្តីទុក្ខដែលកើតឡើងសេចក្តីទុក្ខដែលរលត់ទៅហ្នឹងដូចទេសនាសូត្រទី1អញ្ចឹងទំព័រទី1បេដកលេខ31ហ្នឹងអង្គសំដែងថាសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យភាសៈកើតមានព្រោះអាយតនៈជាបច្ច័យវេទនាកើតមានព្រោះភាសៈជាបច្ច័យតណ្ហាកើតមានព្រោះវេទនាជាបច្ច័យឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យភពកើតមានព្រោះឧបាទានជាបច្ច័យជាតិកើតមានព្រោះភពជាបច្ច័យចរាមរណៈសកបរិទេវទុក្ខតមនោសអបាយាសជាដើមកើតមានព្រោះជាតិជាបច្ច័យហើយការរលត់ទៅនៃជាតិការរលត់ទៅនៃចរាជាតិធិមរណៈព្រោះរលត់ទៅនៃជាតិការរលត់នៃជាតិព្រោះរលត់ទៅនៃភពរហូតរលត់សង្ខារព្រោះរលត់អវិជ្ជាអវិជ្ជាការកើតឡើងនៃកងទុក្ខនិងការរលត់ទៅនៃកងទុក្ខគឺមានយ៉ាងនេះឯងវិភង្គសូត្រទំព័រទី4ឡើងទៅបែរដល់លេខ31ក៏សំដែងច្រើនបែងចែកប្រតិចៈស្មុបរធម11ដូចជាអវិជ្ជាពាក្យថាអវិជ្ជាមានន័យយ៉ាងម៉េចអវិជ្ជាគឺការមិនដឹងក្នុងទីនេះយើងនិយាយពីការមិនដឹង8យ៉ាងហ្នឹងឯង
មោហៈនោះណាញោមមិនមែននេះទេមិនមែននេះទេនេះគឺសង្ស័យទេណាយើងគាត់ថាប្រាមុននោះហ្នឹងហើយហ្នឹងហៅថាអវិជ្ជាហ្នឹងគឺអញ្ចឹងមិនដឹងកងទុបមិនដឹងហេតុណាក៏ទុបជាដើមពាក្យតែសង្ខារគឺបានដល់អីបានដល់អបញ្ញាវិសង្ខារការធ្វើអកុសលចិត្តការធ្វើអសលកម្មហ្នឹងអកុសលចិត្ត12អញ្ចឹងទៅបញ្ញាវិសង្ខារការប្រិតធ្វើនៅបុណ្យណាបានដល់មហាកុសលចិត្ត8រូបាវចរៈកុសលចិត្ត5អបញ្ញាវិសង្ខារចេតនានៅក្នុងអរូបាវចរៈកុសលចិត្ត4សង្ខារគឺតួកម្មដែលនាំឲ្យទៅកើតទៀតដែលនាំឲ្យមានវិញ្ញាណកើតក្នុងភពថ្មីហ្នឹងអញ្ចឹងសង្ខារហ្នឹងមានអវិជ្ជាជាបច្ចជាបច្ច័យជាដើមប៉ុន្តែមោហៈហ្នឹងអត់ដឹងអត់ដឹងក្នុងធម៌ហ្នឹងទេឃើញទេអត់ដឹងថាធម៌ហ្នឹងកើតព្រោះអាស្រ័យបច្ច័យដល់គ្នានឹងគ្នាទៅវិញទៅទៅវិញទៅមកដូចរាល់ថ្ងៃអញ្ចឹងញាតិញោមពិចារណាមើលមានឃើញដែរមានឃើញថាសង្ខារគឺការធ្វើកម្មរាល់ថ្ងៃនេះព្រោះមានអវិជ្ជាជាបច្ច័យមានឃើញដែរក្លែងនឹងហើយដែលហៅថាអញ្ញាណังហ្នឹងគឺការមិនដឹងហ្នឹងហើយវិញ្ញាណដែលកើតមានព្រោះសង្ខារជាបច្ច័យហ្នឹងមានឃើញដែរក្លែងនឹងហើយដែលហៅថាអញ្ញាណអញ្ញាណังហ្នឹងញាតិញោមមិនដឹងឬក៏មោហៈមិនដឹងមោហៈមិនដឹងយើងរួចខ្លួនដែរអត់តែយល់កន្លែងហ្នឹងយើងរួចខ្លួនដែរប៉ុន្តែរួចខ្លួនគុំសងំណាអត់បានទេងើបអញ្ចឹងមិនរៀនអញ្ចឹងអូអាហ្នឹងតើមែនទេដែរអាហ្នឹងកាន់តែលិចលងមែនទេដែរហ្នឹងអញ្ចឹងការមិនដឹងទាំង8យ៉ាងហ្នឹងគឺតួមោមោហៈហ្នឹងហើយបងហើយឥឡូវយើងបញ្យល់ឡើងនៅបណ្ដឹងទៅឥឡូវយើងមកមើលមេរៀនយើងកត់ថ្ងៃនេះយើងចាំសិក្សាសប្ដាហ៍ក្រោយតែយើងមើលការសង្ស័យការសង្ស័យសេចក្តីសង្ស័យមាន8យ៉ាងឥឡូវយើងរំលឹកទី1ញោមវ៉ាន់តរិនទី1កាំងកាំងយើងក៏អានកាំងខៈកាំងខៈបល័យកាំងញោមណាកកដងោនេះណាតនេះណែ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 កាំងនេះកនេះមិនកណាកដងោកាំងជើងខខៈតដល់ស្រីអេតិអត់ដែរអើកាំងខៈកាំងខតិកាំងខតិនោះប្រែថាណែណែណែប្រែណែណែណែសង្ស័យហ្នឹងសង្ស័យបល័យថាម៉េចខ្ញុំកាយវិជិកិច្ឆាត្រូវហ្នឹងហើយវិជិកិច្ឆាខ្ញុំកែវវិជិកិច្ឆានៅក្នុងចិត្តណាមោហៈមូលចិត្តបែណាមោហៈមូលចិត្តទីប្រមាណខ្ញុំវេនតរិនខ្ញុំវេនតរិនមោហៈនៅក្នុងមោហៈទីប្រមាណមោហៈមូលចិត្តទីប្រមាណទី1ត្រូវណាឃើញទេពេលយើងចាំឆ្លើយស្រួលអញ្ចឹងប្រយមិនចាំឆ្ងល់ញោមរៀនចាំទាំងអស់មេរៀនពេលអាត្មាសួរទៅឆ្លើយអញ្ចឹងអាត្មាសប្បាយចិត្តមែនតើហើយចង់ពង្រៀនមួយថ្ងៃ10ម៉ោងហ៎អត់តើចង់ទៅឆ្លើយអត់ណាអញ្ចឹងពុទ្ធេកាំងខតិពុទ្ធេគឺសង្ស័យនៅក្នុងគុណពុទ្ធណាពុទ្ធេកាំងកតិហ្នឹងសង្ស័យក្នុងគុណព្រះពុទ្ធគុណព្រះពុទ្ធមានប៉ុន្មានខ្ញុំឯងអូគុណព្រះពុទ្ធមានប៉ុន្មាន3ខ្ញុំឯងចុះចិត្តតែនិយាយលេងអញ្ចឹង
គុណព្រះពុទ្ធមានប៉ុន្មានខ្ញុំកាយខ្ញុំកាយគុណព្រះពុទ្ធមាន10ខ្ញុំសូត្រឡើងខ្ញុំអេងធ្វើអញ្ចឹងអ៊ីទេពេសោភិកេវីអរហង្គអរហង្គត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គថ្ងៃចាសសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយប្រយោគនិងវិច័យប្រយោគនេះនេះទី1ហ៎ទី1ថាអរហង្គហ្នឹងណាពុទ្ធសម្មាសម្ពុទ្ធោទី2ដល់រហូតដល់ភគវាទី10ហ្នឹងចឹងទៅចឹងសង្ស័យសង្ស័យក្នុងគុណព្រះពុទ្ធហ្នឹងតើបានទេយីពុទ្ធេកង្កតិហ្នឹងព្រះពុទ្ធបរិសុទ្ធមែនឬក៏មែនណាឬក៏គេក្រឹមតែសន្តមត់ហៅថាតាមគ្នាទេណាសង្ស័យអញ្ចឹងមើលញោមស្ដាប់នេះសិនកុំជជែកតរោធัวសង្ឯណាគេសួរតរឿងព្រះពុទ្ធនេះតើអញ្ចឹងមិនចេះតអត់ចាំយើងនិយាយក្នុងគុណព្រះពុទ្ធយើងពិភាក្សាលើគុណព្រះពុទ្ធឯនេះអញ្ចឹងសង្ស័យក្នុងគុណព្រះពុទ្ធគឺគុណព្រះពុទ្ធទាំង10យើងឆ្លើយ3ក៏ត្រូវដែរប៉ុន្តែ3ហ្នឹងមិនមែន3ដូចញោមថាហ្នឹងទេ3ហ្នឹងគឺនេះទេ3ហ្នឹងគឺបញ្ញាគុណករណាគុណវិសុទ្ធិគុណនៅនេះទេតែញោមថា3ហ្នឹងព្រះពុទ្ធពធសង្ឃក្នុងនៃតែណានោះវិញហ្នឹងមិនត្រូវទេអញ្ចឹងយើងញាតិញោមរាល់ថ្ងៃមានសង្ស័យទៀតដែរសរុបថ្ងៃសង្ស័យទៀតដែរសង្ស័យក្នុងគុណព្រះពុទ្ធទៀតដល់ថ្ងៃហ្នឹងអត់ទេមានន័យថាយើងបានស្ដាប់បានច្រើនយើងយល់យើងលះបង់ការសង្ស័យបានហើយប៉ុន្តែការលះបង់នឹងដាច់ជាសមុជឆេតឬក៏គ្រាន់តែដាច់តើយើងរៀនបានយល់ហ្នឹងទេដាច់តែពេលយើងរៀនយល់ហ្នឹងទេយើងឈប់រៀនឬក៏ជាតិក្រោយយើងទៅកើតជាតិណាណាទៀតយើងមិនអាចប្រកាសថាអស់ទេដឹងច្បាស់គុណដឹងច្បាស់បីនោះថាគេថាបីនោះស្អីគេនរនរគេនេះគេនេះគេនេះតោះងាយច្រឡំហ្មងណាចឹងបានស្មានថាបីញោមបីអត់ត្រូវទេតែបើបីត្រូវបីដែរប៉ុន្តែត្រូវគឺបញ្ញាគុណករណាគុណនិងវិសុទ្ធិគុណមិនបីដូចញោមថាហ្នឹងឯងនោះព្រះរតនត្រ័យឯងណាព្រះពុទ្ធពធប្រសងនោះព្រះរតនត្រ័យទេព្រោះគុណព្រះពុទ្ធគុណព្រះពុទ្ធ10ហ្នឹងបើ6មកគឺ3ហ្នឹងបញ្ញាគុណវិសុទ្ធិគុណនិងករណាគុណហ្នឹងមាន3ហ្នឹងព្រោះហ្នឹងហើយព្រោះតែបងរួយញោមរួយខុសទៀតណាហ្នឹងហើយឥឡូវយើងតសង្ខេបសង្ខេបមកទី2ចាំសប្តាហ៍ក្រោយយើងបញ្យល់ទៀតអាក្រឹមនៅសង្ខេបទី2ធម្មេកង្កតិយើងអានអាកលែងកង្កឲ្យត្រូវណាញោមវេលសរិនយើងអានកង្កឲ្យត្រូវកុំកង់ណាតកងកងឡានហ្នឹងហើយបងហ្នឹងហើយកាំងខតិកាំងសង្ស័យកាំងសង្ស័យបងធម្មេកាំងខតិសង្ស័យក្នុងគុណព្រះធម៌ញោមវ៉ាន់សេរិនគុណព្រះធម៌មានប៉ុន្មានគុណព្រះធម៌មាន6ត្រូវណាមាន6មានស្វាខាត់តភគវតាធម្មោចដើមគុណទី1ណាទី3អើឥឡូវបញ្ជាក់តិចពីថាសង្ស័យហ្នឹងគឺសង្ស័យថាព្រះធម៌នឹងមានមែនទេព្រះបរិយត្តិធម៌ព្រះពុទ្ធសំដែងមានមែនទេមគ្គ4ផល4និព្វាន1មានមែនទេនេះអាមែនទេមែនទេហ្នឹងគឺសង្ស័យហើយបងអើទី3សង្ខេកង្ខតិយើងរៀនអានជាបាលីសង្ខយើងអានសង្ខណាខ្ញុំអានសង្ខអានសង្ខសសៈសៈដងោសង្ខ
សង្ឃហេកੰខតិសង្ស័យក្នុងគុណព្រះព្រះសង្ឃខ្ញុំកែវគុណព្រះសង្ឃមានប៉ុន្មានត្រូវហ៎ពិតប្រាកដហ៎មើលកំណត់សំណត់គុណព្រះសង្ឃមាន5 9មានសុបៈដែលប៉ាន់ណោជាដើមណាសង្ស័យថាព្រះសង្ឃប្រតិបត្តិដោយប្របីមានមែនអត់នោះអាហ្នឹងគឺសង្ស័យអញ្ចឹងថាថាបច្ចេកិច្ចឆាទី4សិកសិក្ខាយៈកੰកតិសិក្ខាយៈកੰកតិនោះសង្ស័យក្នុងសិក្ខា3សិក្ខា3ស្អីគេដូចកត់ឲ្យមុនណាសិក្ខា3គឺសិល1សមាធិ1បញ្ញា1សង្ស័យថាសិលនោះនាំឲ្យបរិសុទ្ធមែនទេសមាធិនាំឲ្យស្ងប់មែនទេបញ្ញានាំឲ្យបរិសុទ្ធផុតចាកកិលេសផុតចាកទុក្ខមែនមែនទេអាហ្នឹងគឺសង្ស័យអញ្ចឹងណាហៅថាសិក្ខាយៈកੰកតិសង្ស័យក្នុងគុណរបស់សិលសមាធិនិងបញ្ញាចាំសប្តាហ៍ក្រោយយើងគាត់តិចទៀតអទី5នេះណែទី5នេះណែណែដល់ហើយពពពៀនមិនពពពេទេពពពៀនបបរស្រអុពុម្លៃបបបៈណាបរស្រអុពុពុដល់ពោពពជើងពោពៈជើងពោនឹងពៈហើយពៈដណោពៀនណាជើងតរស្រអេតេពពពៀនតេពពពៀនតេកੰខតេសង្ស័យក្នុងខណ្ឌអាយតនៈធាតដែលជាអតីតមានន័យថាជាតិមុននឹងមានមែនអត់ទេហ្នឹងហើយហ្នឹងធ្លាប់កើតឬក៏អត់ទេអាហ្នឹងគេសង្ស័យអញ្ចឹងហៅថាពពពៀនតេកੰខតេអទី6អបរន្តេកੰខតេអបរន្តេហ្នឹងគឺទៅអនាគតហើយបរៈណាខ្ញុំណាបរលោកដែលយើងធ្លាប់ប្រើពាក្យទេបរលោកបរលោកគឺលោកខាងលោកខាងមុខឬក៏លោកដតីណាបើយើងប្រែធម្មតាថាបរៈហ្នឹងដតីណាហ្នឹងហើយបរលោកលោកខាងមុខឬក៏លោកដតីលោកដតីគឺដតីពីលោកនេះអាលោកកំពុងមាននេះអញ្ចឹងសង្ស័យទៅអើយខណ្ឌ5នៅអនាគតនឹងមានអត់ទេហ្នឹងហើយនៅថាកើតជាមនុស្សទេវតាមានអត់ទេអាហ្នឹងក៏សង្ស័យអញ្ចឹងណាហ្នឹងហៅថាវិជ្ជាកិច្ចឆាហ្នឹងថ្មក្រណាអានទេចាំសប្តាហ៍ក្រោយចាំថ្មបញ្យលអទី7ព្រួតព្រួតគ្នាពុពពន្តាបរន្តេអានេះបោកបោកបើយើងនិយាយទៅបោកពុពពន្តានិងអបរន្តាបោកពុពពន្តាអបរន្តាបល័យហ្នឹងបងអត់មានទេណាពុពពន្តាគឺអតីតអបរន្តាគឺអនាគតហ្នឹងហើយអញ្ចឹងពុពពន្តាបរន្តេភ្ជាប់គ្នាមកឃើញទេលុបយើងអត់ទេអត់មានទេពុពពន្តាបើយើងកាត់បល័យកាត់បាត់បល័យយើងសរសេរពុពពន្តាពុពពន្តាបូកនឹងអបរន្តៈមកអបរន្តអបរន្តេក៏បានដែរអបរន្តៈក៏បានដែរណាហ្នឹងយើងក្រថែមនេះទេយើងដាក់ពុពពន្តាអបរន្តៈក៏បានដែរអត់មានតាទេកាលណាបើយើងកាត់បត់គឺអត់មានតាទេព្រោះអានេះយើងដាក់អដែរហើយណាហ្នឹងហើយអានេះយកមកដាក់អនេះហើយអញ្ចឹងដល់ពេលគេសរសេរបល័យភ្ជាប់គ្នាគេអត់ចាំបាច់សរសេរអទេគេយកដាក់អហើយហ្នឹងហើយយកអនោះមកដាក់ជាអនេះហើយអញ្ចឹងអត់មិនបស្រអូបទេអត់មានទេអត់ទេអឺ
ខ្ញុំភ្លេចសុំអធិស្ឋានបងអត់ទេអាត្មាខ្ញុំមិនសួរថាអាស្រអូដឹងមិនក៏អត់មានថាមិនក៏ដាក់ស្រអូផាអាត្មាមិនឆ្ងល់ស្មានថាខ្ញុំចង់និយាយពីរឿងថែមអាស្រអូឯណាឯណីផ្សេងណា sorry ណាអាណាថែមស្រអូមកនឹងនឹងនឹងត្រូវហើយពុបន្តៈនិងអបរន្តៈហ្នឹងហើយសង្ស័យក្នុងខណ្ឌអយតនៈធាតុទាំងអតីតៈទាំងអនាគតអាទី8បដិច្ចៈសមុបាទេណាបដិច្ចៈសមុបាទេកង្ខតិសមុបាទេនេះតោរស្រីទេនេះហ៎តេតោរស្រីទេបបបដិច្ចសមុបាទេហ្នឹងទេតទេតោទេតោសង្ស័យក្នុងបដិច្ចសមុបាទៈធបដិច្ចសមុបាទៈធមាន12ណាយើងអនាគតទៅយើងរៀនទាំងអស់បងឥឡូវយើងរៀនប៉ុណ្ណឹងសិនទេថ្ងៃនេះម៉ោងយើងច្រើនហើយហើយរៀននៅចិត្តលើសម៉ោងសូមអធិស្ឋានវិញ្ញាណខ្ញុំណាណាកុំដកប្រាក់ខែអីនេះថែប្រាក់ខែឥឡូវយើងរៀនថ្ងៃនេះប៉ុណ្ណឹងចាស់សង្ស័យសេចក្តីសង្ស័យមានប៉ុន្មានសេចក្តីសង្ស័យមានប៉ុន្មានខ្ញុំឯងសេចក្តីសង្ស័យមានមាន8ណាហ្នឹងយើងកត់មកអស់ហើយអញ្ចឹងយើងរៀនថ្ងៃនេះប៉ុណ្ណឹងចាស់សូមអនុមោទនីតោអានាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្្លៀងផ្្លាត់ហើយក្នុងព្រះពុនព្រះធម៌ប្រសាងជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាធម្មទានខ្ញុំសាងសំអិតសំអាងអនកាយវាចាសូមសោកសោភាមរួយពីទុក្ខាឆ្លងដល់ត្រៃមហាពលគឺនៃពៀនគ្រប់ជានគ្រប់ជាតិកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាយេចាគុញតិកា7សន្តានជេដនចេតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលសូមសក់ខ្សែមខ្សាដល់ឋានផតតឹងសូមឲ្យសាសនាព្រះសម្ពុទ្ធរងរឿងបំផត់អស់កាយយូឋតថេនៅយូគ្រប់5000សូមឲ្យសូមឲ្យព្រះពុទ្ធសាសនាតាយទៅទៅបញ្ចកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពតាមពរត្រង់ត្រាថាណដ្ឋេសន្តិបរាំងសុខังដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាបុណ្យអនុមោទនាអានិសង្ឃនៃការសិក្សាព្រះអភិធម្មដោយអានិសង្ឃនៃការសិក្សាព្រះធម៌ព្រះអភិធម្មនេះសូមបានជាឧបនិស្ស័យនៃការចម្រើនបញ្ញាគ្រប់គ្នាអនុមោទនា
អរគុណញាតិញោមទាំងអស់គ្នាដែលបានអញ្ជើញមកសិក្សាពធពពពញោមចរន្តពអាសម្រាប់ពញោមជីសម្រាប់ពញោមកវិជលៀងពពញោមយប់នេះក៏បានដែរជួបយប់នេះក៏បានដែរសម្រាប់ពទាំងអស់គ្នាញោមឡើយចប់ហើយខ្លាំងរ៉ាន់ពោញោមយូននៅខាងញូហ្សេឡង់បានរៀនទាំងអស់គ្នាពោតញូហ្សេឡង់ទៅយូក្រែនដែរហើយមួយសប្តាហ៍ជាងហើយក៏ទៅក៏ថ្ងៃសៅរ៍ក៏ទៅក៏ថ្ងៃសៅរ៍ពោអាចម្រើនពោញោមជីអាត្មាបានមើលញោមខមមិនមកស្វាយអង្គមចាស់ពីចងាដែលក្តីជ្រះថ្លាពោចាំជូនពោញោមសុខសប្បាយស្វាយអង្គមបងពុយសផលកណាឡើយនេះនិយាយរឿងខាស់កកបន្តិចទេសូមអធិស្ឋានណាងឯងម៉ាស្ការលាគ្រប់អង្គណាអូ